សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកផឹកកាហ្វេជាមួយលោកគ្រូសុភ័ត្រាខ្ញុំចង់ឲ្យគាត់ចែករំលែកបទពិសោធន៍អំពីអាជីពបាល់ទាត់លោកគ្រូសូមណែនាំខ្លួនឲ្យគេស្គាល់លោកគ្រូផងអូខេរីករាយដែលបានមកញ៉ាំកាហ្វេជុំគ្នាជាមួយរុនហើយរុនចង់ឲ្យមានការចែករំលែកបទពិសោធន៍ខ្លះខ្ញុំឈ្មោះភីសុភ័ត្រាហើយអាចហៅខ្ញុំគ្រូរាបើនិយាយនៅក្នុងវិបុបាល់ទាត់ស្រុកខ្មែរខ្ញុំគិតថាមានអ្នកស្គាល់ខ្ញុំច្រើនហើយខ្ញុំគឺជាគ្រូបាល់ទាត់របស់ TV Army នាពេលបច្ចុប្បន្នហើយបើនិយាយពីអតីតកាលខ្ញុំធ្លាប់ជាគ្រូជំនួយជាតិចំនួនលោកគ្រូហុងដាហើយក៏ធ្លាប់ធ្វើការជាគ្រូជំនួយនិងគ្រូបង្គោលនៅក្នុងឈុតយុវជនជាច្រើនតាំងពីឆ្នាំ2007រហូតមកដល់នាពេលបច្ចុប្បន្នហើយ2ឆ្នាំចុងក្រោយនេះ2024-2025នេះគឺជាគ្រូបាល់ទាត់របស់ TV Army លោកគ្រូអាចលំអិតបន្ថែមទៀតបានអត់បាទសម្រាប់ការចាប់ផ្ដើមអាជីពគឺខ្ញុំធ្លាប់ជាកីឡាកររបស់ TV Army ហើយបានទៅលេងនៅណាទៀតទេហើយក្រោយមកក៏ចាប់ផ្ដើមចូលធ្វើជាគ្រូបាល់ទាត់តាមរយៈឆ្លងកាត់ការរៀនសូត្រវគ្គសញ្ញាបត្របាល់ទាត់ C license នៅឆ្នាំ2007ហើយបន្តមករៀនវគ្គ B license នៅឆ្នាំ2010ហើយឆ្នាំ2012បញ្ចប់សញ្ញាបត្រ A license រហូតមកដល់បច្ចុប្បន្នប៉ុន្តែក្រៅតែពីការរៀនសញ្ញាបត្រទាំងអស់នេះគឺបានឆ្លងកាត់ការសិក្សាវគ្គ refresh coaching course ជាច្រើនវគ្គ master coaching course វគ្គ fitness FIFA fitness coaching course វគ្គ management គឺនឹងវគ្គ online មួយចំនួនទៀតគឺបានសិក្សាច្រើនហើយបើនិយាយអំពី club ដែលបរហាត់វិញមុននឹងចូល club អាជីពខ្ញុំធ្លាប់បរហាត់ក្រុមគេហៅថាស្ម័គ្រចិត្តប្រហែលជាបងប្អូនស្គាល់ឯអាណាចក្របៃតងតែរុនដែលស្គាល់ឯអាណាចក្របៃតងក្រុមដែលមិនមែនអាជីពហើយក៏ធ្លាប់ដឹកនាំបានពានដែលមិនមែនជាអាជីពដូចជា Soccer League ដូចជាពានសម្ដេចហេងសំរិនជាដើមហើយក៏ខ្លាយទៅជាគ្រូបង្គោលរបស់ TV Army ម្ដងរួចហើយដែរនៅឆ្នាំ2019បាទ18-19ហើយការនោះក៏បានទទួលបានជើងឯហ៊ុនសែនខាប់ក្រោយមកទៀតក៏ឈប់ពី TV Army មកចូលរួមធ្វើការជាមួយនឹងក្រុមជំនួយជាតិដែលចន្លោះពី2019មករហូតហ្នឹងបន្ទាប់ពីដឹកនាំ Cambodia All Star មកធ្វើជាជំនួយការជំនាន់លោកគ្រូហុងដាបាទជំនាន់លោកគ្រូហុងដាហើយបន្តរហូតមកក្រោយពីចប់ SEA Games ទៅក៏បានឈប់ពីជំនួយជាតិបានត្រឡប់មកដឹកនាំក្រុម TV Army វិញពី2024ដល់2025នេះអញ្ចឹងនេះគឺជា2ឆ្នាំចុងក្រោយដែលដឹកនាំ TV Army បាទលោកគ្រូក្នុងលីកកំពូលកម្ពុជាអត់សូវមានគ្រូខ្មែរសុទ្ធហើយលោកគ្រូមានអារម្មណ៍មិនដែរប្រជែងមួយគ្រូបរទេសក្នុងលីកកំពូលកម្ពុជាបាទជាការពិតណាស់សម្រាប់ស្ថានភាពបច្ចុប្បន្នគឺយើងត្រូវការទទួលបានលទ្ធផលដែលល្អហើយក៏រួមផ្សំនឹងកត្តាសមត្ថភាពជាច្រើននៅក្នុងបាល់ទាត់ក្នុងនាមជាគ្រូអញ្ចឹងយើងមើលទៅលើអ្វីដែលយើងអាចនិយាយបានថាពិបាកក្នុងការប្រកួតប្រជែងជាមួយនឹងគ្រូបរទេសទី1ទៅលើផ្នែកភាសាទី2ទៅលើបទពិសោធន៍ទី3គឺទៅលើសមត្ថភាពកម្រិតនៃការដឹកនាំហើយបើនិយាយអំពីចំណុចដែលយើងអាច compete គេបានពីព្រោះយើងគ្រូទាំងអស់គឺសិតតែសិក្សាពីកម្រិតសញ្ញាបត្ររួមដូច AFC ដែលគ្រូខ្លះគាត់មាន A មានអីអញ្ចឹងវាប្រៀបធៀបទៅគឺជាកម្រិតស្មើគ្នាទេមានអ្នកឆ្លងកាត់វគ្គសិក្សាដូចគ្នាប៉ុន្តែចំណុចកន្លងមកដែលខ្ញុំអាចនិយាយបានថាយើងពិបាកក្នុងការបញ្ចេញទីមួយការទទួលខុសត្រូវទីពីរសមត្ថភាពភាសាហើយនឹងការស្រាវជ្រាវនិងបទពិសោធន៍នៃការដឹកនាំហើយមួយវិញទៀតចំណុចដែលខ្ញុំគិតថាគ្រូខ្មែរយើងពិបាកក្នុងការបញ្ចេញជាមួយបរទេសគឺដោយសារតែបច្ចុប្បន្នគេធ្វើការដែលបែប modern soccer អញ្ចឹងគ្រូដែលមកដឹកនាំបច្ចុប្បន្នគឺគេមានគ្រូ staff របស់គេមិនថាជំនួយជាតិមិនថាលីកទេហើយយើងមើលឧទាហរណ៍ជាក់ស្ដែងដូចជានៅក្រុមស្វាយរៀងដូចជាភ្នំពេញក្រោនដូចជាវិសាខាគឺសុទ្ធតែជាគ្រូដែលមកជាចំកោមជាគ្រូ coaching របស់គេហើយយើងដឹងថានៅស្រុកខ្មែរយើងអត់ទាន់មាន coaching សញ្ញាបត្រ coaching ឬក៏ coaching course ផ្នែក specific ទេទៅលើជំនាញណាមួយទេសូម្បីតែផ្នែកកម្លាំងក៏យើងនៅ general ដែរហើយអត់ទាន់មានគ្រូណាដែលផ្នែកកម្លាំងសុទ្ធដែលគាត់ទៅអភិវឌ្ឍសមត្ថភាព
តែផ្នែកកម្លាំងហ្នឹងទេ fitness ហ្នឹងទេផ្នែក performance ផ្នែក develop player skill performance អីយើងអត់មានទាំងអស់យើងមានន័យថាសញ្ញាបត្រគឺជាសញ្ញាបត្ររួមបាទសញ្ញាបត្ររួមអញ្ចឹងក៏មិនអាចងាយក្នុងការធ្វើការជាលក្ខណៈបែបអាជីពសម្រាប់កម្រិតទីបច្ចុប្បន្នហើយខ្ញុំឧទាហរណ៍ដូចជាគ្រាន់តែផ្នែក video analyze ហ្នឹងគឺគេត្រូវការគ្រូ coaching staff ដែលមានជំនាញការថតរូបវីដេអូឲ្យបានត្រឹមត្រូវចាប់មុំឲ្យបានត្រឹមត្រូវដើម្បីយកមក analyze មានអ្នកកាត់បាទមានអ្នកវិតម្លៃរួមគ្នាហើយនឹងធ្វើការពិភាក្សាជាក្រុមរួមគ្នាដើម្បីរៀបចំផែនការលេងរៀបចំផែនការវឹកហាត់ how to make game plan អញ្ចឹងចំណុចអស់ហ្នឹងវាសំខាន់មែនតើហើយមួយទៀតគឺភាសាអញ្ចឹងបើសិនជាយើងនៅស្ទើរភាសាយើងពិបាកក្នុងការតំណមួយកីឡាករបរទេសហើយដូចខ្ញុំកង្វល់របស់ខ្ញុំនាពេលបច្ចុប្បន្នពេលដែលយើងនិយាយនៅក្នុង team tactic វាអត់អីទេយើងអាចបកជាខ្មែរបានយើងនិយាយត្រូវលេងរបៀបម៉េចយើងអាចខ្មែរហើយយើងអាចអង់គ្លេសហើយទៅខ្មែរបានប៉ុន្តែនៅពេលដែលចូលគេហៅថា last word ជំរុញកត្តាផ្លូវចិត្តឬក៏ភាសាចិត្តសាស្ត្រចុងក្រោយធ្វើម៉េច push កីឡាករឲ្យមានគំនិតរួមគ្នាប្រមូលអារម្មណ៍រួមគ្នាសម្រាប់ការចាប់ផ្ដើមចេញទៅលេងអញ្ចឹងអាភាសាអស់ហ្នឹងគឺជាភាសាដែលគ្រូជាទូទៅក៏តែងតែប្រើចុះឥឡូវឧទាហរណ៍ថាខ្ញុំបានគិតហើយថាខ្ញុំប្រើភាសាអង់គ្លេសដើម្បីនិយាយមួយកីឡាករទូទៅប៉ុន្តែកីឡាករយើងមិនប្រកាសទៅចេះអង់គ្លេសទាំងអស់ហើយអញ្ចឹងពេលណាដែលយើងនិយាយអង់គ្លេសយើងកំពុងតែ push អារម្មណ៍គាត់ខ្លាំងមែនទែនតែដល់ពេលយើងត្រឡប់មកនិយាយជាភាសាខ្មែរវិញវាធ្វើឲ្យកីឡាករខ្មែរវាទៅរឿងផ្សេងហើយបើខ្ញុំនិយាយខ្មែរមុនហើយបានមក push ជាអង់គ្លេសមានន័យថាប្រហែលជាអារម្មណ៍ដែលខ្ញុំចង់ដោតឲ្យកីឡាករអូខេនេះឯងទៅតែប្រឹងលេងសម្រាប់ការប្រកួតនេះចុងក្រោយទៅការ3បន្ទុកដល់ពេលខ្ញុំនិយាយជាអង់គ្លេសមានន័យថាកីឡាករខ្មែរគាត់ calm down ហើយមកសម្រាប់កីឡាករបរទេសមកស្ដាប់វិញអញ្ចឹងអាហ្នឹងអារុននៅជាមួយគ្នាដឹងហើយថាការរៀបចំរបៀបនៃការ communicate ការប្រើប្រាស់ពាក្យសម្ដីផ្នែកចិត្តសាស្ត្រនេះវាសំខាន់មែនទែនទៅលើកីឡាករអាហ្នឹងហើយជារឿងដែលយើងត្រូវតែសិក្សាហើយយើងត្រូវ compete ជាមួយនឹងកីឡាគ្រូបង្វឹកបរទេសហើយខ្ញុំគិតថាវាមិនមែនជារឿងអីដែលយើងត្រូវអាក់អន់ចំពោះចិត្តអីទេពីព្រោះជាបាល់ទាត់សម័យទំនើបដែលយើងត្រូវតែមានសមត្ថភាពឲ្យដល់កម្រិតកម្ពស់ដែរដើម្បីយើងដឹកនាំយើងទទួលបានជោគជ័យបាទលោកគ្រូសូមប្រាប់ខ្ញុំអំពីមូលហេតុចង់ខ្លាយជាគ្រូបាល់ទាត់អាជីពអូខេពីដំបូងយើងជាកីឡាករបាល់ទាត់ហើយកំឡុងពេលដែលខ្ញុំលេងបាល់ហ្នឹងគឺខ្ញុំបានរៀនចប់បញ្ញាបត្រហើយយើងអាចធ្វើការផ្សេងបានបញ្ញាបត្រផ្នែកថាគេទេសចរប៉ុន្តែដោយសារនៅស្រឡាញ់ហើយឃើញក្មេងៗច្រើនឃើញក្មេងៗដល់ពេលហ្នឹងក៏អត់មានបំណងចង់ខ្លាយជាគ្រូកម្រិតធំអីទេចង់បង្ហាត់ក្មេងៗអ្វីដែលយើងបានហាត់មកចង់ចែកម្លែកទៅក្មេងៗហើយនឹងក្រៅពីការបង្ហាត់យើងចង់អប់រំគាត់ទៀតពីព្រោះអ្វីដែលធ្វើឲ្យតាក់ចិត្តបំផុតនោះគឺនៅពេលដែលអាណាព្យាបាលគាត់មកប្រាប់ថាកូនរបស់គាត់អត់សូវញ៉ាំអាហារកូនរបស់គាត់រៀនអត់សូវបកកាយកូនរបស់គាត់ឧស្សាហ៍កិច្ចសាលាអញ្ចឹងសម្រាប់ខ្ញុំត្រូវថាគិតថាត្រូវចង់ធ្វើអីដើម្បីឲ្យជួយបានពីព្រោះក្មេងជួនកាលគាត់អត់សូវស្ដាប់អាណាព្យាបាលទេប៉ុន្តែនៅពេលដែលគាត់មានចំណង់ចង់លេងបាល់គាត់នឹងស្ដាប់យើងអញ្ចឹងខ្ញុំចាប់ផ្ដើមបង្ហាត់គាត់ហើយខ្ញុំចាប់ផ្ដើមរៀបចំផែនការធ្វើម៉េចឲ្យគាត់តម្រង់ផ្លូវគាត់ហាត់គាត់ត្រូវតែញ៉ាំអាហារដូចជាបន្លែដូចអីញ៉ាំឲ្យច្រើនដើម្បីមានកម្លាំងវឹកហាត់អាហ្នឹងការអប់រំរបស់យើងហើយពេលគាត់មកហាត់គាត់ញ៉ាំគ្រប់គ្រាន់គាត់អត់មានជាតិបន្លែកាបូហៃដ្រេតអីទេគាត់អត់មានកម្លាំងហាត់ទេទីមួយទៀតអូខេបើយើងត្រូវតាមដានដែរដើម្បីជួយឪពុកក្នុងការរៀនសូត្ររបស់គាត់អញ្ចឹងបើកូនសិស្សរបស់យើងនឹងខ្ញុំនិយាយកម្រិតយុវជនទេណាបើកូនសិស្សរបស់យើងរៀនមិនបកកាយប៉ុន្តែបើគាត់រៀនបកកាយវិញលេខ1ដល់លេខ3យើងមានរង្វាន់អីឲ្យគាត់ជាសូមជើងអីមួយចឹងទៅក្នុងការបង្ហាត់ជាប្រចាំខែប្រកបអញ្ចឹងយើងតាមដានការសភៅតាមដានរបស់គាត់ដែរនឹងជាទម្លាប់ដែលខ្ញុំធ្វើមករហូតតាមការនោះដូចជំនាន់សំអឿនពីដោអីរុនស្គាល់ហើយបាទសំអឿនពីដោដែលលេងនៅស្រីរៀនឥឡូវគាត់ចូលនិវត្តន៍ហើយបាទស្គាល់ជើងពលរដ្ឋអីក៏សើធ្លាប់ធ្វើជំនាន់ហ្នឹងដែរហើយមួយទៀតយើងមើលទៅលើការតាមដានការសិក្សារបស់គាត់អវត្តមានកិច្ចសាលាគឺយើងឲ្យគាត់ហាត់អញ្ចឹងអាចចំណុចអស់ហ្នឹងគឺជាពេលវេលាដែលយើងអាចជួយណាព្យាបាលហើយយើងបានបង្ហាត់គាត់សុបាយទៀតហ្នឹងហើយក្រោយមកក៏ចេះតែជំរុញចិត្តឲ្យទៅវគ្គសិក្សាបន្តពីព្រោះធម្មតាតែយើងបង្ហាត់ហើយយើងមានបទពិសោធន៍យើងបង្ហាត់យុវជនយើងមានបទពិសោធន៍បន្ទាប់ពីរៀនចប់ C license ដល់ហើយឡើងទៅ B ហ្នឹងវាកម្រិតខ្ពស់មួយទៀតហើយអញ្ចឹងយើងក្រុមដែលយើងត្រូវរកយើងត្រូវរកក្រុមដែលមានអាយុចាប់ពី9ឆ្នាំ20ឆ្នាំឬក៏ពាក់កណ្ដាលអាជីពទៅដើម្បីយើងមានឱកាសក្នុងការអភិវឌ្ឍសមត្ថភាពបន្ថែមទៀតរហូតដល់មានវគ្គ A license លើកដំបូង A license លើកដំបូងនៅស្រុកខ្មែរ
ចឹងខ្ញុំក៏មានការចូលរៀនបន្តទៀតហើយបញ្ចប់ A license ក៏ចាប់ផ្ដើមឲ្យយើងមានមហិច្ឆតាពីព្រោះសញ្ញាបត្រយើងកាន់តែធំកាន់តែខ្ពស់យើងត្រូវទៅក្រុមវឹកហាត់ក្រុមបហាត់ត្រូវរកកម្រិតកម្ពស់ដឹកនាំចឹងហើយក៏ចិត្តតែជំរុញផ្លូវចិត្តរហូតដល់អត់សូវគិតរឿងក្រោយពីរៀនចប់បញ្ញាបត្រទៅចង់ទៅធ្វើអីផ្សេងហើយម្យ៉ាងអត់ចូលចិត្តធ្វើការ office កាលហ្នឹងធ្លាប់ធ្វើការនៅផ្នែកក្រុមហ៊ុនទេសចរដែរប៉ុន្តែមានអារម្មណ៍ថាដូចធុញទ្រាន់អត់សូវសុបាយធ្វើ office ឬក៏ទៅដឹកចេញសបុតចេញអីសបុតចំហការជំនាន់ហ្នឹងគេមានដឹកជូនសបុតចំហអីទៅឲ្យភ្ញៀវអញ្ចឹងក៏ធុញទ្រាន់ទៅក៏នឹកឃើញថាយើងនៅលេងបាល់ហើយយើងមានសញ្ញាបត្រអីតទៀតក៏ចាប់ផ្ដោតតែនៅលើបាល់តទៅប៉ុន្តែបើការងារផ្សេងទៀតក៏ខ្ញុំអាចធ្វើបានដែរព្រោះខ្ញុំធ្លាប់គ្រប់គ្រងរៀនផ្នែកទេសចរខ្ញុំអាចគ្រប់គ្រងបុគ្គលិកខ្ញុំអាចក្រៅពីការងារបហាត់បាល់ក៏អាចតែនិយាយធ្វើវិធីកបាល់តបានដែរអញ្ចឹងគណិតគ្នាទាំងអស់ហើយមួយទៀតយើងត្រឡប់មកបាល់តវិញយើងគិតថាវាអត់គណិតគ្នាជាមួយនឹងសញ្ញាបត្រដែលយើងរៀនទេប៉ុន្តែគិតសពទៅអ្វីដែលយើងគណិតយើងរៀនផ្នែកគ្រប់គ្រងអញ្ចឹងយើងដឹងអំពីចិត្តសាស្ត្រដឹងអំពីផ្លូវចិត្តរបស់បុគ្គលិកយើងផ្នែក human resource ថាត្រូវធ្វើរបៀបម៉េចក៏ link គ្នារហូតមកជាពិសេសនោះភាសាខ្ញុំអត់បកកែភាសាទេពេលនៅរៀនប៉ុន្តែចេះតែព្យាយាមនិយាយដោយខុសខ្លះអីខ្លះទៅលោកការនិយាយមកអរុនខុសពាក្យប៉ុន្តែអត់ខ្មែរគិតថាអូខេអរុនគិតថាខ្ញុំអត់សូវបកកែអញ្ចឹងគាត់គិតថាអូខេគាត់នឹងព្យាយាមយល់អាភាសារបស់យើងអាពាក្យដែលយើងមិនសូវខ្មាស់គេហ្នឹងហើយយើងចេះតែក្លាហាននិយាយទៅចុងក្រោយយើងនិយាយទៅគេជួយណែនាំយើងមកវិញតែអាចធ្វើយើងបន្តមករហូតហើយសូម្បីដល់ថ្ងៃប្រើភាសាជាមួយនឹងកីឡាករបរទេសក៏ខ្ញុំគិតថាជាភាសាបកតែគេថាភាសាបោយដែលយើងមិនសូវច្បាស់អីប៉ុន្តែគិតថាពួកគាត់អាចនឹងយល់សម្ដីទាំងអស់នេះអញ្ចឹងផ្លូវចិត្តសំខាន់គឺចេញពីការបង្ហាត់យុវជនមកទេរហូតមកក្រោយពីរៀនចប់មនុស្សយើងកាន់អាយុច្រើនទៅហើយមានបទពិសោធន៍ជាមួយនឹងគ្រូបរទេសច្រើនទៀតអញ្ចឹងហើយក៏ក្លាហានក្នុងការបោះជំហានទៅរកការដឹកនាំនៅក្នុងក្លឹបអាជីពក្នុងនាមជាគ្រូនាពេលបច្ចុប្បន្នលោកគ្រូសូមប្រាប់យើងអំពីលំបាកនៃគ្រូបាល់ទាត់តែមនុស្សនៅក្រៅអត់សូវឃើញបាទសម្រាប់សំណួរនេះការពិតណាស់ហើយបើយើងអាចនឹងបែងចែកដែរថាគ្រូអាជីពហើយនឹងមិនមែនអាជីពគឺខុសគ្នាអញ្ចឹងសម្រាប់គ្រូអាជីពអ្វីដែលយើងត្រូវធ្វើគឺយើងបំពេញតួនាទីដោយច្រើនមែនទែនពាក់ព័ន្ធនឹងការទទួលខុសត្រូវព្រោះយើងជាអ្នកទទួលខុសត្រូវទៅលើលទ្ធផលអញ្ចឹងនៅក្នុងដើម្បីទទួលបានលទ្ធផលថាយើងធ្វើអីហើយលទ្ធផលវាមានជោគជ័យនិងមិនជោគជ័យអញ្ចឹងវាជារឿងច្រើនដែលយើងត្រូវគិតទីមួយយើងគិតច្រើនទៅលើផែនការនៃការលេងយើងគិតច្រើនទៅលើការដាក់សមាជិកនៃការលេងហើយយើងចាយពេលវេលាច្រើនទៅលើការវិភាគនិង analyze ការ analyze ទៅលើគូប្រកួតនិងខ្លួនឯងក្រៅតែពីពេលវេលានៃការបង្ហាត់នៅលើទីលានដែលយើងចាយពេលត្រឹមតែ2ម៉ោងគឺគិតថាកីឡាករគាត់ចប់ហើយកីឡាករតែ2ម៉ោងឬ2ម៉ោងកន្លះគាត់ចប់ហើយប៉ុន្តែសម្រាប់គ្រូជាពិសេសគឺគ្រូគោលទៅបដោតទៅលើការវិតម្លៃកីឡាករខ្លួនឯងវិតម្លៃទៅលើក្រុមដទៃ analyze ក្រុមដទៃរៀបចំផែនការនៃការបង្ហាត់ហើយនឹងសម្រេចចិត្តឲ្យបានត្រឹមត្រូវអញ្ចឹងចំណុចនេះអ្នកដែលគេមើលមកគាត់ថាអូខេយើងប្រហែលជាមានពេលវេលាច្រើនសម្រាប់ច្រើនបន្ទាប់ពីតែបង្ហាត់ហើយនៅលើទីលានប៉ុន្តែគ្រូមិនមែនអញ្ចឹងបាទមិនអញ្ចឹងហើយមួយទៀតគឺភាសាគេហៅថា communication skill បាទហើយនឹង leadership បាទពីចំណុចនេះដែលយើងត្រូវតែពង្រឹងសមត្ថភាពខ្លួនឯងរត់ដឹងហើយថាការតំណែងរវាងគ្រូនិងកីឡាកររបៀបម៉េចបើខ្ញុំនិយាយទៅមិនល្អនិយាយទៅគឺជាអត្តពលខ្លាំងមែនទែនខ្ញុំមិនចេះនិយាយខ្ញុំនិយាយទៅរុននឹងបាក់ទឹកចិត្តយល់អញ្ចឹងអាភាសាមនុស្សហ្នឹងអាភាសារបស់គ្រូហ្នឹងតើនិយាយទៅអីឲ្យវាចំណេញទៅដល់កីឡាករហ្នឹងហើយយើងនិយាយខុសកីឡាករបាក់ទឹកចិត្តយើងនិយាយត្រូវគឺគាត់មានទឹកចិត្តមានកម្លាំងមានអារម្មណ៍នៃការវឹកហាត់ហើយយើងចេះអប់រំចេះណែនាំហើយមួយទៀតleadership ការរៀបឥឡូវខ្ញុំនិយាយតែចំណុច rule មួយឯលក្ខខណ្ឌច្បាប់បទជាទីក្នុងថាពេលមកហាត់អ្នកឯងអត់ត្រូវពាក់កង្វល់ទេអត់ត្រូវពាក់គ្រឿងអលង្ការស្រាប់តែបច្ចេកដល់មានកីឡាករបរទេសហ្នឹងឥឡូវឧទាហរណ៍ណាកីឡាករបរទេសហ្នឹងគាត់បកកែគាត់ខ្លាំងណាតែគាត់មកហាត់គាត់ខុសវិន័យរហូតតើយើងគួរតែ break rule ខ្លួនឯងដើម្បីកីឡាករហ្នឹងអត់តែបើសម្រាប់ខ្ញុំជា leader ជាអ្នកដឹកនាំច្បាប់គឺច្បាប់ខ្ញុំអត់អាច break rule ខ្លួនឯងទោះបីអ្នកឯងជាកីឡាករកម្រិតណាក៏ដោយខ្ញុំ
nhưng mà ai từ tam này ai được khóc cho bắp hai mò bóng lái cái lá coi chỉ crom mua là hai đây bờ sân chụp FIFA cái anh là nhát oi bẹt cường láng ca pi bờ cút nhưng mà con bẹt đôi khi còn nãy kia ơi cái ham của nó chia cửa là cửa thế nào nếu trong con này vậy chụp định mua chẳng mà con nó phở mình là con coi cho bắp FIFA hay là con được tới cái anh bọt ta rồi ấy con anh bọt ta chứ nhưng mà ai đã bị này ca mò dư cái lá con nó lọ tại con tay là mò dư ta dưới cua tạiสำรอบตามกอดกระดาตามกอดปัญญายืมบอกลายรูลครมกระหลังก็ดตีจะนอนที่แต่คอมเอาลื้นอ่ะที่คอมเอาบุญกระหลังเมาที่คอมเอาบุญของเมาจังlà mấy phiêu dương phó phé dương thời tầm miền lạng khăn và cốt mặc khó còn mà dương đã cho bắp ấy dương thời tầm ăn nó bọt cho bắp lần còn mà đâu còn là ó dương mấy kho thì có đấy để bản chẳng sầm em nhớ cứ trong nói cho đi bia sầm khăn mình để cái tham mà đưa đầu tí khéo nét đầu tí để cài bị bằng tốt để có bàn từng bị than là bia lủng ớt này cài nghe bạc cuồng bạc chẳng cứ lương cho ra vàនេះcòn là nhom lưu thì họ này chụp nói chụp nói muối nào tái vi miên sẽ là sầm khăn sự nghiệp phải chẹt tha khú mình đôi chia khú bàn tốt mình men chỉ khú bari này khú bàn tốt men chỉ khú bari này ai có mình men chỉ phèn bàn tốt này cứ chỉ khú bàn tốtលោកគ្រូសូមឲ្យយោបល់សម្រាប់អ្នកបំណងដែលចង់ខ្លាយជាគ្រូបង្វឹកបាល់ទាត់ ok rồiនេះក៏ជារឿងដែលសំខាន់ដែរពីព្រោះមានជាច្រើនមានយុវជនជាច្រើនដែលក្រៅពីមានកីឡាករជាច្រើនដែលគាត់ក្រោយពីបញ្ចប់អាជីពឬក៏អ្នកខ្លះគាត់នៅឆ្លាញ់បាល់ទាត់ហើយគាត់ចង់មានបំណងចង់ខ្លាយជាគ្រូអញ្ចឹងកន្លែងហ្នឹងក៏យើងត្រូវបែងចែកដែរដោយសារតែបើចង់ខ្លាយជាគ្រូបែបអាជីពយើងត្រូវតែខ្លាចយើងត្រូវតែមាន background ជាកីឡាករជាកីឡាករអាជីពមិនត្រឹមតែមិនចាំបាច់ចូលជាមួយជាតិទេកីឡាករអាជីពនៅក្លឹបណាមួយដោយសារពីព្រោះគ្រូបាល់ទាត់គេត្រូវការមូលដ្ឋានគ្រឹះមានបទពិសោធន៍នៃការលេងអញ្ចឹងវាងាយក្នុងការគេហៅថាទទួលបានបន្ទុកព្រោះមានបទពិសោធន៍លេងស្រាប់ហើយដាក់ទៅគឺងាយជាងអ្នកដែលអត់ធ្លាប់មានបទពិសោធន៍លេងលីកអាជីពអញ្ចឹងខុសគ្នាអ្នកចេះលេងបាល់ហើយអ្នកប្រកបបាល់ទាត់អាជីពហើយចង់ខ្លាយជាគ្រូនិងអ្នកលេងស្ម័គ្រចិត្តតែចង់ខ្លាយជាគ្រូប៉ុន្តែមានឱកាសដូចគ្នាបើសិនមកគាត់ស្វាស្វែងហើយនេះបើខ្ញុំតាមដឹងពីស្រុកគេមកក៏គេមានចឹងដូចគ្នាប៉ុន្តែអ្នកដែលអត់មិនមែនជាបាល់ទាត់កម្រិតអាជីពហើយខ្លាយជាគ្រូគឺត្រូវការចាយពេលវេលាច្រើន cost មែនទែនរហូតដល់ខ្លាយដែលអាចមកប្រៀបធៀបជាមួយនឹង cost តែអ្នកលេងបាល់អាជីពចឹងខ្ញុំនិយាយថាអ្នកលេងបាល់ថាលេងបាល់អាជីពចុះតែគាត់ចប់ឬក៏គាត់ចូលនិវត្តន៍ទៅទីមួយអ្វីនៅក្នុងកំឡុងពេលដែលគាត់លេងជាបទពិសោធន៍របស់ខ្ញុំគឺត្រូវការរៀនសូត្រគឺសំខាន់មែនទេដោយប្រធានសហព័ន្ធគាត់បាននិយាយហើយទីសហព័ន្ធខ្មែរយើងក៏បាននិយាយហើយអាដាមសាស្ត្រាគាត់ថាបាល់ទាត់គ្រាន់ជាស្ពានភាសានេះគឺត្រឹមត្រូវមែនទេព្រោះអាជីពរបស់មនុស្សជីវិតរបស់មនុស្សមិនមែនលេងបាល់មួយជីវិតទេគឺគាត់លេងបាល់แล้วកំឡុងពេលលេងបាល់ហ្នឹងទេគាត់ចប់ពីលេងបាល់គាត់ល្បួងគាត់មិនអាចបន្តទៀតបានតែគាត់ត្រូវធ្វើអីបើគាត់ចង់ទៅធ្វើបាល់ទាត់ទីមួយគឺត្រូវរៀនសូត្រខ្ញុំចប់បញ្ញាបត្រខ្ញុំចាយពេលរៀនវិទ្យាល័យហើយបន្តមកបញ្ញាបត្រ4ឆ្នាំកំឡុងពេលហ្នឹងគឺខ្ញុំនៅលេងហើយចប់ទៅខ្ញុំអាចទៅរៀនសូត្របន្ថែមសញ្ញាបត្របាល់ទាត់ទៀតវាជារឿងដែលល្អមែនទែនពីព្រោះបាល់ទាត់សម័យឥឡូវមិនយើងទៅឲ្យទៅភៅបាល់ទាត់មិនយើងទៅបើកមកមានគម្ពីរអក្សរខ្មែរទេគឺសិតតែអង់គ្លេសទាំងអស់ហើយអ្វីដែលយើងចង់បន្ថែមខ្លួនឯងការស្រាវជ្រាវក៏សិតតែភាសាអង់គ្លេសដែរខ្ញុំមើលឧទាហរណ៍ដូចលោកគ្រូវិនតាយដែលគាត់មិនមែនជាអ្នកលេងបាល់អាជីពពីមុនប៉ុន្តែហេតុអីបានគាត់អាចធ្វើគ្រូបានដោយសារតែការស្រាវជ្រាវរបស់គាត់ការព្យាយាមរបស់គាត់សិក្សារបស់គាត់ហ្នឹងវាធ្វើឲ្យគាត់ខ្លាយទៅជាគ្រូអាជីពគាត់មកដឹកនាំគ្រីវងគឺគ្រូអាជីពបាទហើយគាត់មិនមែនជា background ដែលលេងបាល់បកែពីមុនខ្ញុំអញ្ចឹងដូចគ្នាហើយមិនប្រកាសថាអ្នកលេងបាល់បកែខ្លាយជាគ្រូល្អហើយព្រោះត្រូវការអ្វីដែលខ្ញុំបានរៀបរាប់យ៉ាង communicate skill ការតំណែងជំនាញតំណែងការដឹកនាំការស្រាវជ្រាវបទពិសោធន៍នៃការលេងការបង្ហាត់ហើយពីមុនលោកគ្រូបង្រៀនលោកគ្រូ Kimberley នៅ Naga បាទកាលនោះKimberley ក៏ជាកីឡាករអត់ជាកីឡាកររបស់ខ្ញុំដែរហើយគាត់មកក៏គាត់មកបោះជំនាញជាគ្រូអាជីពដែរដូចគ្នាហើយគាត់ក៏ឆ្លងកាត់ការសិក្សាដែរមិនមែនសុខក៏អត់មានសញ្ញាបត្របាល់ទាត់ហើយទៅធ្វើបាល់ទាត់បានព្រោះបាល់ទាត់គេហៅថាជាស្តង់ដាររួមមួយអញ្ចឹងគ្រូទាំងអស់ត្រូវតែមានសញ្ញាបត្រស្តង់ដារត្រូវតែឆ្លងកាត់វគ្គសិក្សាស្តង់ដាររួម FIFA AFC CONCACAF អីសិតតែ equal FIFA ទាំងអស់តែមួយរួមតែមួយអ
ចឹងចំណេះដឹងគឺសំខាន់ក្នុងកំឡុងពេលលេងត្រូវរៀនភាសាបានច្រើនចេះកុំព្យូទ័រចេះអីហើយព្យាយាមខ្លួនឯងស្វះស្វែងខ្លួនឯងប៉ុន្តែសហព័ន្ធខ្មែរយើងស្រួលជាងសហព័ន្ធដទៃដោយសារអីសហព័ន្ធខ្មែរយើងគឺមានឱកាសរៀនដោយ free ហើយរាល់ពេលមានវគ្គសិក្សាគឺគេជូនដំណឹងមកក្លឹបអញ្ចឹងកីឡាករខ្លួនឯងដែលមានបំណងចង់ខ្លាយជាគ្រូដឹងហើយខ្លួនឯងចិត្តចូលនិវត្តន៍ហើយដូចគួយសុខភាពដូចនៅតបមានឧបកម្មលថោកដែរអញ្ចឹងគាត់រៀងចំណាស់ទៅអីរៀងវីឆេទៅហើយគាត់នឹងចូលនិវត្តន៍ក្នុងពេលអនាគតអញ្ចឹងគាត់ត្រូវត្រៀមនៅពេលដែលមានវគ្គគឺគាត់អាចសុំទៅក្លឹបដើម្បីចុះឈ្មោះគាត់ឲ្យបានគាត់ទៅរៀនពេលដែលគាត់ទៅរៀនហ្នឹងជាការបោះជំហានថ្មីដំបូងអញ្ចឹងត្រូវរៀនហើយត្រូវក្រុមបហាត់រយុវជនបហាត់ដើម្បីបានបទពិសោធន៍រៀនវគ្គបន្ត B license ឡើង A license អញ្ចឹងសំខាន់បំផុតដើម្បីខ្លាយជាគ្រូបាល់ទាត់ល្អខ្លាយជាគ្រូបាល់ទាត់អាជីពគឺរៀនគឺត្រូវរៀនឲ្យមានចំណេះដឹងទូទៅមានចំណេះដឹងក្នុងជំនាញណាមួយមកបូករួមជាមួយនឹងវគ្គសិក្សាបាល់ទាត់របស់បាល់ទាត់គឺ football coaching course បាទហ្នឹងខ្ញុំគិតថាវាជាចំណុចចាប់ផ្ដើមហើយបើសិនជាសហព័ន្ធយើងគាត់មានវគ្គដែលបណ្ដុះបណ្ដាលគេហៅថាមូលដ្ឋានមិនសម្រាប់តែអ្នកដែលខ្ញុំឃើញមានដូចជាវិស័យណាគេធ្លាប់ធ្វើក្រោមគេធ្លាប់ធ្វើដែរគេហៅថាវគ្គសិក្សាសម្រាប់សមាគមអញ្ចឹងគ្រូដែលនៅក្នុងសមាគមនៅក្នុងតំបន់រស់នៅរបស់គាត់នៅជិតទីតាំងក្រៅហ្នឹងគាត់ទៅរៀនវគ្គហ្នឹងទៅគាត់អាចនឹងចែកទៅយកអាចំណេះដឹងគាត់បានរៀនហ្នឹងទៅបហាត់ក្មេងៗនៅតាមប្លុកតំបន់របស់គាត់ឬក៏ក្នុងđường hẻmរបស់គាត់នៅក្នុងកន្លែងភូមិរបស់គាត់តំបន់ទីតាំងរបស់គាត់រស់នៅដើម្បីឲ្យក្មេងៗហ្នឹងកាន់តែមានចំណាប់អារម្មណ៍ចង់មកបោះជំនាញជាអាជីពអញ្ចឹងខ្ញុំគិតថាវគ្គសិក្សាសម្រាប់បាល់ទាត់ក៏ជារឿងសំខាន់ដែរបាទលោកគ្រូសូមប្រាប់យើងអំពីចំណុចមួយចំនួនអំពីកីឡាករខ្មែរនិងកីឡាករបរទេសអូខេរុនសម្រាប់បាល់ទាត់នៅយើងគឺយើងសឹងថាអាចនិយាយអំពីពិភពកម្រិតខុសគ្នាព្រោះកីឡាករបរទេសគេមិនមែនជាកីឡាករដែលឆ្លងកាត់ពីយុវជនមកនៅយើងទេគឺគេជាកីឡាករដែលត្រូវបានបង្ហាញឬក៏ត្រូវណែនាំខ្លួនពីសំណាក់ agency ហើយនឹងការលេងអាជីពរបស់គេពីកន្លែងផ្សេងមកអញ្ចឹងគេបានបង្ហាញខ្លួននៅពេលដែល agency តាក់ទងមកទើបយើងបានស្គាល់គេប៉ុន្តែបើកីឡាករខ្មែរយើងដឹងថាកីឡាករខ្លះមានប្រភពការបង្ហាត់ចេញពីណាមកជំនាន់សម័យកាល10ឆ្នាំចុងក្រោយនេះយើងបានដឹងអំពីប្រភពនៃការបង្ហាត់របស់កីឡាករនេះចេញពីក្លឹបយុវជននេះកីឡាកររូបនេះចេញពីបាទីកីឡាកររូបនេះបានចេញពីនេះហើយទៅលេងនៅនេះយើងបានដឹងអញ្ចឹងវាជារឿងដែលខុសគ្នាដើម្បីឲ្យយើងបានស្គាល់អំពីកីឡាកររបស់យើងដើម្បីយើងជ្រើសរើសមកលេងអញ្ចឹងយើងក៏ត្រូវសិក្សារវាងគ្រូនិងគ្រូសិក្សាពីគ្នាដែរអំពីចរិតលក្ខណៈនៃការលេងបើសិនជាគ្រូមានតំណែងគ្នាល្អដូចខ្ញុំធ្លាប់មានតំណែងល្អជាមួយបរិយមានតំណែងល្អជាមួយនៅវិនតាខ្ញុំតែងតែចែកម្លែកបទពិសោធន៍មួយគ្នាថាកីឡាករនេះរបៀបម៉េច playing style របស់គាត់របៀបម៉េច life style របស់គាត់របៀបម៉េចចរិតលក្ខណៈរបស់គាត់របៀបម៉េចយើងបាន share គ្នាយើងបានចែកម្លែកគ្នាអញ្ចឹងយើងបានដឹងថាអូខេខ្ញុំយកមកគឺអត់ខុសទេហើយយើងបានផ្ដល់ព័ត៌មានពិតប្រាកដឲ្យគ្នាទៅវិញទៅមកតែបើសម្រាប់កីឡាករបរទេសគឺយើងអត់ដឹងមានន័យថាយើង choose ដោយរបៀប agency របៀបមើលតាមវីដេអូប៉ុន្តែក៏sometimesពេលខ្លះយើងរើសដោយខុសដែរពីព្រោះយើងបានមើលតែចំណុចល្អធម្មតា agency គេនាំកីឡាករបរទេសមកគឺកាត់ដាក់កន្លែងល្អប៉ុន្តែបើក្រុមមួយចំនួនក្លឹបមួយចំនួនគាត់មាន white scout អញ្ចឹង agency អាចបោកប្រាស់យើងបានអូខេយើងយកឈ្មោះហ្នឹងយកទៅ check មើលនៅក្នុង white scout ព្រោះ white scout គេអត់លាក់ពេលដែលចុចទៅឃើញមួយទល់មួយគាត់បញ្ចេញបានអត់ passing build up ពីក្រុមតើគាត់ប៉ះទៅល្អអត់អញ្ចឹងបើនៅក្នុងវីដេអូរបស់ agency យើងឃើញតែកន្លែងល្អតែបើវីដេអូនៅក្នុង white scout គឺគេ analyze ទាំងអស់ល្អយើងបានឃើញប៉ុន្តែអត់មើលឃើញចំណុចខ្សោយបាទអត់មើលឃើញចំណុចខ្សោយនេះជាចំណុចមួយហើយបច្ចុប្បន្ន agency ខ្លះគឺគាត់ផ្ញើ full វីដេអូមកឲ្យយើងមើលអាហ្នឹងបើយើងមានពេលវេលាគិតថាយើងចង់ទៅតាមដានព្រោះយើងត្រូវអង្គុយមើលចាយពេលវេលាមើលការប្រកួតរបស់គាត់ទៀតអាហ្នឹងក៏វាជារឿងល្អមួយដែរប៉ុន្តែខ្លួនឯងគ្រូខ្លួនឯងត្រូវការចាយពេលវេលាឥឡូវគាត់ថាគេផ្ញើកីឡាករមក10នាក់គេផ្ញើ full match មក3ប្រកួតចុងក្រោយអញ្ចឹងយើងត្រូវអង្គុយមើល3ប្រកួតហើយមើល10នាក់តើប៉ុន្មានប្រកួត
ហើយយើងអាចទៅធ្វើអីបានទៀតអត់អញ្ចឹងវាលំបាកដែរកន្លែងនេះនេះជាចំណុចដែលយើងមើលទៅលើការជ្រើសរើសកីឡាករហើយសម្រាប់កីឡាករខ្មែរគឺយើងងាយជ្រើសរើសតែបរទេសយើងពិបាកយើងខ្លាចរើសមកខុសរើសមកត្រូវហើយចំណុចមួយទៀតគឺសម្រាប់ខ្ញុំតែមានបទពិសោធន៍ខ្ញុំភាគច្រើនខ្ញុំរើស discipline ជាធំតែសម្រាប់កីឡាករបរទេសយើងអត់សូវដឹងហើយ discipline តោះយើងធ្វើការមួយគាត់បានមួយឆ្នាំហើយបើយើងដឹងអញ្ចឹងឧទាហរណ៍ជាក់ស្ដែងថាហើយបានខ្ញុំសម្រេចចិត្តយកអរុននៅកុងត្រាយើងអត់បាច់និយាយទេហើយបានខ្ញុំ continue Tetsu Soria ព្រោះដូចអរុនបានដឹងហើយថាទាំងអរុនទាំងពួកគាត់ពីចប់ការប្រកួតចប់ការបង្ហាត់ហើយតែងតែបង្ហាញនៅគំរូមួយល្អបំផុតដែលអាចជួយមកដល់គ្រូបានជួយដល់ក្រុមបានគឺហៅកីឡាករខ្មែរយើងមក extra training ចំណុចណាត្រូវការកែតម្រូវគាត់ demonstration ឲ្យគាត់ណែនាំមកការងារដែលគាត់អាចជួយទៅដល់កីឡាករខ្មែរបានហើយចំណុចមួយទៀតដែលខ្ញុំមើលឃើញកីឡាករបរទេសតែជាគំរូល្អដែលយើងគួរត្រូវរក្សាគឺធម្មតាឥឡូវឧទាហរណ៍ថាថ្ងៃឈប់សម្រាកយើងឈប់4ថ្ងៃទៅ5ថ្ងៃឥឡូវយើងនិយាយតែចូលឆ្នាំចុះឬក៏ position សម្រាប់ពីពាក់កណ្ដាលរដូវកាលជើងទី1ជើងទី2ក៏ខ្លះខ្មែរខ្លះគាត់សម្រាប់យូរគាត់គិតថានេះជាពេលតំណែងរបស់គាត់ចឹងគាត់សម្រាប់យូរមានន័យថាសម្រាប់អត់សកម្មតែបរទេសគាត់មកឆ្លៀតពេលវេលា1ម៉ោងកន្លះ2ម៉ោងគាត់មកហាត់បន្ថែមខ្លួនឯងរក្សា keep maintain condition របស់គាត់រក្សាកម្លាំងប៉ះបាល់ហត់ខ្លួនឯងរុនគាត់ធ្លាប់មកហាត់ម្ដងអាសាគឺមកហាត់ពីព្រោះនេះវាជាចំណុចដែលយើងអាចនិយាយបានថាភាពខុសគ្នារវាងកីឡាករខ្មែរនិងកីឡាករបរទេសហើយខ្ញុំនិយាយនេះគឺអត់ខ្លាចពួកគាត់ខឹងទៅហើយខ្ញុំបាននិយាយជាមួយកីឡាករខ្មែររបស់ TV Army ដូចគ្នាដោយមានពាក្យសម្ដីល្អនិងពាក្យសម្ដីមិនល្អទៀតក្នុងការប្រៀបធៀបអាកន្លែងហ្នឹងគេសម្រាប់បែបអាជីពតែយើងសម្រាប់បែបសម្រាប់យើងអត់ខ្វល់មកដល់ចាំដល់ថ្ងៃយើងមកតែតលគ្រូមានផែនការថាអូខេអ្នកឯងឈប់4ថ្ងៃឬឈប់មួយអាទិត្យចូលមកវិញថ្ងៃទី2ខ្ញុំធ្វើតេស្តកម្លាំងអាហ្នឹងយើងគាត់បើបន្តិចតែអត់តាមបទពិសោធន៍អញ្ចឹងកន្លែងនេះគឺជាចំណុចមួយដែលយើងគួរតែកីឡាករខ្មែរយើងគួរតែផ្លាស់ប្ដូរបែបផែនកន្លែងហ្នឹងបន្តិចដែរយើងធ្វើម៉េចដើម្បីព្រោះកម្លាំងយើងដឹងហើយសម្រាប់តែ2ថ្ងៃ3ថ្ងៃយើងត្រូវការរើមកវិញទៅចាយពេលវេលាយូរមិនមែន maintain ទេណាតែពេលយើងសម្រាប់យូរហើយមកហាត់វិញយើងត្រូវបៀលវាឡើងវិញអញ្ចឹងចាយពេលវេលាបានតែបើគេចេះ maintain គាត់ទៅត្រឡប់មកវិញយើងអាច continue អ្វីដែលយើងមានស្រាប់ condition របស់យើងបន្តស្រាប់អញ្ចឹងចំណុចទាំងអស់នេះគឺពាក់ព័ន្ធកីឡាករខ្មែរនិងកីឡាករបរទេសដែលខ្ញុំបានលើកឡើងប៉ុណ្ណឹងគិតថាយើងមិនដែរណារុនអូខេលោកគ្រូសូមអរគុណសម្រាប់ចែករំលែកបទពិសោធន៍អំពីអាជីពគ្រូបាល់ទាត់ហើយសូមអរគុណសម្រាប់ការមើលវីដេអូរបស់យើងជាទូទៅពេលដែលយើងអរគុណហើយអ្នកតាមដានយើងក៏តែតែចំណាយពេលវេលាមើលទៅអញ្ចឹងការបញ្ចប់ទៅហើយជាទម្លាប់របស់យើងដែរក្នុងនាមជាខ្មែរយើងពីច្រើនយើងបញ្ចប់ដោយការលើកដៃជំរាបលាអូខេអញ្ចឹងលាទាំងអស់គ្នាបាទអរគុណ